តើលោកអ្នកដឹងទេថាគេបែងចែកប្រទេសកូរ៉េខាងត្បូងនិងកូរ៉េខាងជើងយ៉ាងដូចម្តេច?បន្ទាប់ពីការដកកងទ័ពចេញរបស់ជប៉ុនអូបទ្វីបកូរ៉េត្រូវបានបែងចែកជាពីរត្រង់ខ្សែស្របទី31ការបែងចែកនេះធ្វើឡើងក្នុងសន្និសីទទីក្រុង Potsdam ខែសីហាឆ្នាំ1945រវាងសហភាពសូវៀតនិងសហរដ្ឋអាមេរិកក្នុងនោះផ្នែកខាងជើងនៃ ខ្សែស្របទី38នោះគឺកូរ៉េខាងជើងគ្រប់គ្រងដោយសូវៀតនិងភាគខាងត្បូងនៃខ្សែស្របគឺកូរ៉េខាងត្បូងគ្រប់គ្រងដោយសហរដ្ឋអាមេរិកសហភាពសូវៀតបានបង្កើតរដ្ឋាភិបាលកុម្មុយនីស្តនៅកូរ៉េខាងជើងក្រោមការដឹកនាំរបស់គីមអ៊ីលសុងចំណែកឯអាមេរិកបានបង្កើតរដ្ឋាភិបាលយោធានៅកូរ៉េខាងត្បូងក្រោមការដឹកនាំរបស់ប្រធានាធិបតីស៊ីងម៉ាន់រី នៅខែមិថុនាឆ្នាំ1960កូរ៉េទាំងពីរបានផ្ទុះសង្គ្រាមនឹងគ្នាបង្កឡើងរដ្ឋាភិបាលកុម្មុយនីសកូរ៉េខាងជើងដែលមានការគ្រប់គ្រងពីសូវៀតបានវាយឆ្លងកាត់ខ្សែស្របទី38ចូលឈ្លានពានកូរ៉េខាងត្បូងក្រោយមកកងទ័ពអង្គការសហប្រជាជាតិដែលដឹកនាំដោយអាមេរិកបានចូលទៅជួយកូរ៉េខាងត្បូងវាយបណ្ដេញកូរ៉េខាងជើងវិញរហូតដល់ជិតព្រំដែនចិន ឃើញស្ថានការណ៍មិនស្រួលប្រទេសចិនក្រោមការដឹកនាំរបស់ម៉ៅសេតុងបានបញ្ជូនកងទ័ពទៅជួយកូរ៉េខាងជើងផងដែរយ៉ាងណាមិញក្នុងការប្រយុទ្ធគ្នានេះបានបណ្ដាលឲ្យភាគីទាំងសងខាងមានទាហានស្លាប់និងរងរបួសជាង2លាននាក់ហើយក៏បានសម្រេចបញ្ចប់សង្គ្រាមនៅខែកក្កដាឆ្នាំ1953ដដែល